감사합니다. ไปปีไป ដោយដែលដឹងអញ្ចឹងមនុស្សជាយើងអត់ចេះស្ងៀមទេចាតាំងពីចិត្តបើករោងចក្រមកបើនិយាយពី partner វិញគឺ contact អត់លះហើយហើយនេះដោយដែលឃើញអញ្ចឹងចាកំពុងតែតេស្ត lip gloss ហើយនិយាយឲ្យគ្នាហើយណាចាកូរ៉េចំកូរ៉េចាថ្ងៃហ្នឹងជនជាតិកូរ៉េមិនមែនជួបត្រឹមតែម្ចាស់រោងចក្រឯចាជួបតាំងពី RD ជួបតាំងពីផ្នែកទីផ្សាររបស់កូរ៉េទៀតគាត់ផ្នែក digital marketing ហ្មងអ្នកតោះគ្នាចានេះគឺបែប Gen Z Gen Z ណាដោយតែឃើញអញ្ចឹង តែបើក្បាលដំបងអ្វីដែលគាត់ឲ្យខ្ញុំ check នោះគឺពាក់ព័ន្ធជាមួយនឹងគ្រឿង make up ធម្មតាពាក់ព័ន្ធជាមួយនឹងក្រែមដែលយើងផលិតណាអ្នកទាំងអស់គ្នាចាគឺបានល្អហើយតែគ្រាន់តែថានេះខ្ញុំតេស្តមកដើម្បី update ពណ៌បន្ថែមទៀតហើយយើងក៏បាន update texture បន្ថែមពាក់ព័ន្ធជាមួយនឹងក្រែមរបស់យើងអញ្ចឹងគឺយើងមានអីថ្មីទៅរហូតអញ្ចឹងណាចាហើយបើសាច់មុខ headache វិញចាគឺថាកូរ៉េអត់ដូរទេពេលហ្នឹងពួកគាត់ច្រឡំ headache កូរ៉េតាសាច់មុខលោកអើយប្រើតែឈុតមុខមីសទេណាចេញក្រៅតែ BB Sun Serum ទេប៉ុន្តែងាប់ហើយសាច់មុខគាត់ឡើងថ្លាហើយឡើងឆ្លោះហើយបងប្រុសជនជាតិកូរ៉េដែលពាក់អាវពណ៌ទឹកប៊ិចនេះគាត់គឺជាប្រធានផ្នែកទីផ្សារមកហើយគាត់ក៏ជាអ្នកច្នៃ packaging ផងដែរនិយាយទៅ packaging របស់គាត់គឺគាត់ច្នៃចេញមកគឺតម្រូវទីផ្សារកូរ៉េមកតម្រូវទីផ្សារបែប Gen Z ដែលគេពេញនិយមអញ្ចឹងណាបងប្អូនចានិយាយទៅគឺថាអែមមែនតែនសំបីតែថា cream ដែលខ្ញុំកាន់នឹងដៃនេះចាម៉ូលរបស់ cream ហ្នឹងក៏គាត់អ្នកច្នៃដែរអូយញាក់សាច់ហ្មងហើយពួកគាត់មិនមែនអ្នកធម្មតាចេះតែណាត់ពួកគាត់បានទេណាអ្នកទាំងគ្នាដោយសារតែខាងគាត់គឺជារោងចក្រខ្នាតធំហើយ brand របស់ពួកគាត់គឺល្បីៗផ្ទុះផ្ទុះច្រើនដែលគាត់បានបង្កើតណាហើយជាពិសេសគឺ product របស់គាត់ភាគច្រើនគឺនៅក្នុងដៃរបស់តារាកូរ៉េកាន់តែម្ដងហើយសុទ្ធតែតារាលំដាប់លំដាប់ទៀតនិយាយចំ3អ្នកដែលអង្គុយជាប់គ្នាហ្នឹងចាប់ពីអ្នកអាវបកង់ទៅហ្នឹងចាអាយុគាត់គឺ40ជាងហើយអ្នកទាំងគ្នាហើយចាមិនអាយុតិចទេណាហើយគ្រាន់តែថាអ្នកដែលអង្គុយមុខគេហ្នឹងគឺគាត់អាយុរៀងចំណាស់ជាងគេអាយុ60ជាងតែសាច់មុខពួកគាត់គឺស្អាតស្អាតណាស់អ្នកទាំងគ្នាហើយគាត់មិនមែនជំនាញតែគ្រឿង make up ឯ skin care អីហ្នឹងគឺមកកា play និយាយចាំទៅតំណាក់តំណងរបស់ខ្ញុំត្រូវតែមានអាស៊ីផងអឺរ៉ុបផងព្រោះថារោងចក្រដែលខ្ញុំបង្កើតមកអ្នកទាំងគ្នាដូចតែដឹងអញ្ចឹងយើងមិនមែនបង្កើតមកអស់លុយតិចតួចទេអញ្ចឹងដៃគូដែលយើងសហការតតែដៃគូដែលខ្លឹមខ្លឹមហើយយើងធ្វើគឺធ្វើយកស្នាដៃហើយអាចនិយាយថា brand នេះគឺជា brand មួយដែលនិយាយទៅpromote ទៅគឺពួកគាត់ចាប់អារម្មណ៍លើទីផ្សាររបស់ខ្ញុំខ្លាំងទៅពួកគាត់ចុះមកជួបខ្ញុំដល់ខ្មែរអ្នកទាំងគ្នាហើយដោយសារតែបងបងគាត់បានធានាអះអាងដែរ brand របស់យើងគឺជា brand មួយដែល popular នៅប្រទេសកម្ពុជាហើយជា brand ខ្នាតធំដែលអាចចាប់ដៃគូសហការបានយូរអង្វែងហើយនេះគឺជា gift ផលិតផលអ្នកទាំងគ្នាដែលគាត់បានឲ្យខ្ញុំដើម្បីឲ្យខ្ញុំធ្វើការតេស្តសាកល្បងអីចឹងទៅហើយក្នុងចំណោមផលិតផលទាំងអស់ហ្នឹងក៏មានផលិតផលដែលផ្ទុះ viral បំផុតនៅខាងកូរ៉េចាក៏ចេញពីខាងពួកគាត់ដូចគ្នាហើយ sample ដែលគាត់យកមកឲ្យខ្ញុំនេះអ្នកទាំងគ្នាឲ្យសុទ្ធតែខ្ញុំពេញចិត្តតែមិនមែនផលិតផលដែលខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងសុទ្ធតែខ្ញុំត្រៀមចេញលក់ឯណាដូចពពួក highlighter ពពួកពាក់ព័ន្ធមួយគ្រឿង make up អីណាហ្នឹងសុទ្ធតែខ្ញុំមិនទាន់គិតទេអ្នកទាំងគ្នាហើយផលិតផលដែលចេញពីរោងចក្រគាត់ខ្លះខ្ញុំហ៊ាននិយាយថាគ្រាន់តែវាយឈ្មោះទៅគឺថាយងវ៉ាវហ្មងសំខាន់ខ្ញុំស្ទើរតែមិនជឿថាពួកគាត់គឺជា factory ដែលផ្គត់ផ្គង់ឲ្យផលិតផលដែលល្បីល្បីទាំងអស់ហ្នឹងចឹងបានពេលខ្លះគឺខ្ញុំរៀងធ្វើចិត្តដែរមុនមកជួបពួកគាត់ណាអ្នកទាំងគ្នាពួកបងបងនិយាយថាពួកគាត់ពិបាកតាក់ទងនៅក្នុងការជួបណាសារថាយើងជួបគាត់តតែមនុស្សដែលច្បាស់លាស់ហើយគាត់ក៏មិនងាយជួបអ្នកណាដែរហើយចៃដន្យទេទាំងអស់គ្នាហើយដែលគាត់យក BB Sun Serum យកទៅធ្វើការតេស្តនៅលើដៃហើយបងបងអ្នកបកប្រែគាត់ថាចាំមើលចាំស្ដាប់លទ្ធផលមើលព្រោះថាពួកគាត់នេះសុទ្ធតែកំពូលមហាតេស្តអវ៉ាន់ហើយពេលហ្នឹងគឺគាត់តេស្ត BB Sun Serum អុកប្រាក់ហើយនឹងប្រេងសារទាំងអស់គ្នាដឹងហើយអុកប្រាក់នឹងប្រេងហ្នឹងគឺខ្ញុំអាសាយកតាមខ្លួនជាងគេហើយ BB Sun Serum ហ្នឹងក៏ដោយមកអញ្ចឹងទៅ cushion វាអស់ស្តុកដល់តែគាត់ក៏លេចឃើញអញ្ចឹងទៅចាគាត់ក៏យកមកតេស្តអានេះជាក់ស្ដែងដូចតែឃើញអញ្ចឹងចាមើលទៅគឺម៉ត់ចត់សាហាវហ្មងតេស្ត Sun Serum ហើយ BB ចាចាប្រេងសេរីរៀងអុកប្រាក់អីហ្នឹងគឺថាធ្វើការតេស្តអស់ហើយដើម្បីមើល texture ហើយមួយទៀតពាក់ព័ន្ធជាមួយ BB Sun Serum គាត់ទះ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 ហ្នឹងដើម្បីមើលថាតើវាស្អិតឬក៏អត់ហើយអូយលោកអើយលោកក៏ទៅមួយយ៉ាងដែរតើចាបងមួយអាបកង់ហ្នឹងគាត់ជំនាញខាងគ្រឿង make up អូលាប BB ហើយចាមានយាដៃទៅរកកន្លែងពលឺទៀតដើម្បីមើលពីការថូនរបស់វាចាហើយនឹងអែលហត់នឹងអែលហត់នៅនឹងអត់តន់បានស្ដាប់លទ្ធផលទេបងប្អូនពីព្រោះថាគាត់តេស្តយូរណាស់សឹងតែថាចង់15នាទីនិយាយតាមត្រង់អង្គុយឡើងចង់អកសើដែរហ្នឹងពេលហ្នឹងភ័យអភ័យអដែរតាគាត់ថាអីវាខ្លាចតែថាខាងកូរ៉េនិយាយថាមិនថាម៉ាហ្នឹងចាឯងខ្មាស់បងបងប្រោយដល់តែបងបងគាត់បកប្រែ 어 좋아요. 좋아요. 어, ល្អ 좋아요. ល្អល្អអូយល្អមិនលក់ដាច់ ចង់ងាប់នេះ ហើយវាជាជក់ 얼마나 팔렸는데. អូយតោះគ្នាហើយចាដល់ពេលគាត់ចម្លើយមកគាត់ថាល្អល្អល្អខ្ញុំនេះថាអើយធូងធូងតិចតាមពិតផលិតផលយើងមិនមែននៅលើមាត់គេអីទេតែគ្រាន់តែថាបើអាឌីខាងកូរ៉េថាល្អហ្នឹងក៏ជាមោទនភាពរបស់យើងដែរមិនអញ្ចឹងទេហើយខ្ញុំក៏ដាក់កតបទៅវិញថាអើយ BB សានសរោមលក់ដាច់យ៉ាងហ្នឹងមិនឲ្យល្អយ៉ាងម៉េចតោះគ្នាឃើញពួកគាត់នាំគ្នាសល់ចុងក្រោយអត់ចាអីពេលខ្លះអែមណែហ្នឹងណាសំខាន់ប៉នេះធ្វើឯងភើតពូអស់លេតែម៉ែចង់5 10នាទីតែឲ្យស្ងាត់ឈឹងអូហើយខ្ញុំលំអិតដោយសារតែគាត់ថា B សាន់សរោមពេលដែលលាបបញ្ចូលគ្នាទៅវាធន់បែបធម្មជាតិហើយណាមួយអត់ស្អិតទៀតហើយសាច់ក្អូបហើយ texture បែបស្រាលសទន់អូអញ្ចឹងសូម្បីតែ type កូរ៉េក៏ចូលចិត្ត BB សាន់សរោមរបស់មីសដែរតែអ្នកគ្នាថាមើលយើងជាខ្មែរមានមោទនភាពអត់អូខ្ញុំចាប់សម្លេងពិតពិតកុំឲ្យគេថាខ្ញុំបន្លំបន្លំហើយនេះចាគឺជា texture cream មួយចំនួនដែលគាត់បានឲ្យខ្ញុំតេស្តណាអ្នកនរគ្នាហើយអ្នកនរគ្នាដឹងស្រាប់ហើយចាមើលតែ mold cream ក៏ដឹងដែរចាគឺថាខាង marketing របស់គាត់នឹងភាគច្រើនគឺផ្ដោតទៅលើខាង Gen Z ខណៈថាក្មេងៗដល់វ័យចតុងចតុងណាចាអញ្ចឹងហើយគាត់ចង់និយាយថាហ្នឹងការ design បែបហ្នឹងគឺវាតាក់ទាញសម្រាប់យុវវ័យអូហើយភ្លេចតអស់គ្នាហើយចាសំបីតអុកប្រាក់ហ្នឹងក៏សុំខ្ញុំទៅដែរអុកប្រាក់ហើយនឹងព្រេងគឺគាត់ប្រមូលយកទៅទាំងអស់អូតែហើយគឺតែយកទៅតែម្ដងហើយឆ្ងាញ់ដងបងប្រុសខ្ញុំម្នាក់នេះដឹងមកយេថាអញ្ចេះបរិញ្ញាអាពាក្យកំពុងតែត្រែននៅក្នុង page ខ្ញុំ ពីរបី និយាយមែនគាំងសាហាវហើយពួកគាត់មានណាខ្លាចចិត្តយើងគាត់ចេះនិយាយឯណាចា let be me mommy ឥឡូវពាក្យ trend សាហាវលើ page របស់ខ្ញុំដល់ទៅហើយក៏លាគ្នាត្រឡប់មកវិញហើយមានអីទៀតបំពេញតួនាទីជា CEO ដូចដើមចាដូចគេហៅនិយាយពាក្យកាត់ថាចូលធ្វើសំណង់ដូចដើមណាចាពេលនោះបានអុកមាសចូលបានចំនួននិយាយទៅអុកមាសចូលលើកណាក៏ខ្ញុំភើតពោះដែរអ្នកគ្នាសារតែចូលហើយវិច័យគ្នាមិនគ្រាន់ហើយបើថាឲ្យអួតដឹងអួតថាមិនម៉េចអ្នកគ្នាមើលខ្លួនឯងវាតម្លៃខ្លួនឯងទៅនិយាយមិនស្ដាច់លេលើកពៀនប្រចាំក្រុមហ៊ុនមកនិយាយទៅឆ្នាំណាក៏ដូចឆ្នាំណាចូលម៉ាត់ចូលម៉ាត់អូយមិនដឹងហៅថាលេអីឲ្យសមទេលោកអើយហើយម៉េះវិញខ្ញុំសូមបញ្ជាក់រឿងចំណុចមួយដែលថាអ្នកដែលចង់បានស្បែកមួយដែលសស្លេកខ្លាំងហើយប្រញាប់កម្មវិធីអ្នកគ្នាធានាថាមើលវីដេអូនេះហើយចំណេញហើយភ្លឺភ្នែកសាហាវនិយាយចាំសៃតាចាំមើលទៅនៅមិនស្ងៀមនឹងកុំឆ្ងល់ដល់គ្នាបាននៅចិត្តប្រុសស្អាតអញ្ចឹងគឺថាអាការៈដូចរៀងបខៀវបខៀវ អូយលេងហ្នឹងណាឥឡូវយើងមកធ្វើតេស្តហ្មងណាអ្នកទាំងអស់គ្នាចាអ្នកខ្លះគាត់សួរខ្ញុំថាអញ្ចេះវីតាមីនហ្នឹងណាលាបភ្លាមសស្អាតភ្លាមភ្លាមហ្នឹងតើជាលក្ខណៈលេបឆោតមែនអើយលោកអើយលោកលេបឆោតអ្នកណាគេឲ្យយកមកលាបឃ្លុំខ្ញុំនិយាយតាមត្រង់អ្នកទាំងអស់គ្នាអាស្ដាច់វីតាមីនក្លូតាហ្នឹងណាគេយកមកប្រកក់សុតសុតឲ្យទាំងអស់គ្នាយកមកប្រើអញ្ចឹងហើយកុំសង្ស័យខ្ញុំតានីអស់ពីចិត្តពីថ្លើមហ្មងហើយរបៀបប្រើអត់មានអីពិបាកទេទាំងអស់គ្នាចាប់វីតាមីនបន្តិចហើយលាយជាមួយនឹងអុកមានបន្តិចមកហើយលាបលើដៃអញ្ចឹងមកចាសរោមលុកហ្នឹងចាំលាបក្រោយគេណាចាពពួកសរោមលុកហ្នឹងដឹងស្រាប់ហើយចាវាលុកសារធាតុវីតាមីននិងពពួកសារធាតុបំពន់នៅក្នុងលេនៅលើស្បែករបស់យើងអាហ្នឹងគឺលុករហូតដល់12ម៉ោងលើកលែងតែពេលយើងមុជទឹកដោះសាប៊ូចេញទេចាហើយដៃពេលដែលដាក់សរោមព្រិលហើយសភាពរបស់វាគឺចាំងឆ្លោះមានជាតិទឹកបែបហ្នឹងហើយស្បែករបស់គាត់នេះគឺជាស្បែកមនុស្សប្រុសដែលខ្មៅហើយមិនដែលប៉ះលេសោះចាទទួលស្គាល់ថាមើលទៅវាប្លែកមកចំហៀងមែនអាហ្នឹងករណីលាបភ្លាមភ្លាមណា តែឲ្យធ្វើមិនចាពីព្រោះថាម្សៅក្លូតាពេលដែលយើងយកវាមកប្រើប្រាស់សុទ្ធវាតែងតែឃើញសភាពបែបហ្នឹងហើយប៉ុន្តែស្បែករបស់គាត់គឺអត់មានកក់លើរុនរោមទេចាដូចតែឃើញជាក់ស្ដែងអញ្ចឹងស្បែករបស់គាត់មើលទៅឡើងឆ្វង់ណាអ្នកទាំងគ្នានេះស្បែកខ្មៅផងណាហើយមិញហ្នឹងខ្ញុំតេស្តពពួកវីតាមីនហ្នឹងជាមួយនឹងស្បែកដែលខ្មៅឥឡូវហ្នឹងខ្ញុំសុំតេស្តនៅលើស្បែកដែលសពីព្រោះថាស្បែកដែលខ្មៅទាំងគ្នាដូចតែឃើញអញ្ចឹងយើងឃើញសដាច់មកចំហៀងមកចំហៀងផឹងផឹងអញ្ចឹងហ្មងហើយប្រសិទ្ធភាពរបស់វាគឺសាហាវជាងការលាបលេគុណនឹង22ដងព្យាបាលស្បែកក៏គុណនឹង22ដងឲ្យតែប្រើបូកជាមួយនឹងឈុតស្ដាច់វីតាមីននេះហើយបើពិសោធន៍ចំពោះស្បែកសីតាវិញរៀងពិបាកមើលបន្តិចមានន័យថាវានឹងឃើញប្លែកប៉ុន្តែធម្មតាអ្នកទាំងគ្នានៅពេលដែលយើងដាក់នៅលើមនុស្សដែលមានស្បែកសវាឡើងពណ៌ស្បែកមួយកម្រិតក៏ពិតមែនតែវាមិនឃើញសដាច់ភ្លាមភ្លាមដូចអ្នកដែលសបល់ស្អែមឬក៏សបល់ខ្មៅទេពីព្រោះនិយាយអស់ទៅស្បែកសីតានេះកម្រិតចង់អស់សហើយហ្នឹងមិនអញ្ចឹងដូចដែលយើងឃើញនឹងភ្នែកស្ដែងស្ដែងហ្នឹងមើលទៅស្បែកឡើងដូចកណ្ដាស់ហើយហ្នឹងហើយមើលជាអានទាំងគ្នានៅពេលដែលគាត់ដាក់ស្ដាច់វីតាមីនក្លូតាហើយស្បែកគឺថ្នាក់ឡើងម៉ត់ឈើហើយកុំភ័យសចេញមកគឺតម្រង់តែមួយបែបហ្នឹងសបែបក្រាស់ក្រាស់ហើយសបែបម៉ត់សំបីតាស្នាមក៏អត់មានដែរហើយកំភះទៅទាំងគ្នាមើលឃើញណានៅតែខាងឆ្វេងហ្នឹងមើលទៅវាភ្លឺជាងមួយកម្រិតនិយាយចាំឲ្យតែអេតស្ដាច់វីតាមីនហ្នឹងចូលខ្ញុំធានាថាទាំងគ្នានឹងវ៉ាវតាំងពីប្រើលើកទី1ប៉ុន្តែបច្ចេកអត់មានការកកស្ទះគោលរុនរោមអត់មានការលាកគោលរុនរោមពីព្រោះមិនមែនជាពពួកលេបឆោតនោះទេហើយអាស្ដាច់វីតាមីនកំប៉ុងលឿងហ្នឹងដែលឲ្យភ្ជាប់ជាមួយនឹងពពួកសរោមព្រិលហ្នឹងទាំងគ្នាមិនមែនបកកតែវីតាមីនក្លូតាណា សារធាតុវីតាមីនជាច្រើនដែលតាសេលីសនៅលើនឹងបងប្អូនទៅ check មើលទៅដែលវាបានបង្កកទៅជាបណ្ដុំសារធាតុបំប៉នដ៏មានប្រសិទ្ធភាពដើម្បីបូតស្បែកយើងឲ្យសនិងព្យាបាលស្បែកគុណនឹង22ដងលើសការលាបឡេទូទៅអញ្ចឹងបងប្អូននៅពេលដាក់សេរ៉ូមព្រិលមកទៀតមែនចាហឹមឆ្លោះមុខបានលោកអើយលោកណែសាច់នេះមិនមែនកម្រិតស្អាតធម្មតាទេណាអ្នកទាំងគ្នាហើយអញ្ចឹងហើយបាទខ្ញុំចេះតែប្រាប់អ្នកទាំងគ្នាថាតារោះលេត្រូវស្បែកយើងស្អាតហើយហើយបើថារោះលេដែលសហើយសុវត្ថិភាពត្រូវចាំណាលេស្បែកសមួយណាក៏ជំរុះសារធាតុមេឡានីនដែរតែបើសិនជាពពួកលេនឹងអត់មានសារធាតុបំពុលនៅក្នុងការទប់លំនឹងកោសិកាស្បែកទេមែនចាវាជាមិនផុតពីការកកើតបញ្ហានៅពេលក្រោយទេតែបើ brand នេះគឺទុកចិត្តបាន100%ចាមើលតែការឈរជើងលើទីផ្សារទៅដឹងហើយអរគុណច្រើន។